ពេជ្រគុំនោះក្នុងរយប្រព័ន្ធនាំចូលប្រទេសអ៊ុជាតរណាល់ដូវិនមេស៊ីគំបោប្រកប្រទេសកទេបខំតំគិរុអ៊ីជិងរួយគំបោត្រេកអ៊ូដេវេនិកនងរយប្រព័ន្ធនាំបាកនិកជុកកបមតាអំបាត់គិនីគិនងរួយអបុនសៀនណកកំកចុងគីគិតរនប៉ាត់សេគីប៉ាត់គិជីស្ត្រាត់គិចុងគីឡាកលងហកស្ពតនិហកនុកនុគំតាបងីផៃខ្មាត់ជូត្រេកណកលងត្រេកជុស្ត្រាត់បានពេជ្រហ្វុតបលបដុដានហេរូឡាកចុងកចុងជិងញេយេគិនុគិនុគី players គំតាហកបណកលងកលាបតៃកបរកលាកលីជិងគលីណោត្រេកអំបាយានោជៀនណប្រោរ៉ាល់ដូវិនមេស៊ីរណាក់លេងត្រូវក្លាជូបាមអំបកតាកលងជិងគលីកបខមេនិកវិបគិជិងគលីហាក់បណាក់លេងជូអ៊ុំកាស្ទៀបនជូបាមណាមរដនកជូកជិងយេគិនិកយ៉ាងមុតគី players រណាក់លេងត្រូវក្លាប៉នប៉ោអំបអ៊ុដនកជិងខមណូស៊ីលៀងយវៃប៉ាត់ហាក់បណាក់លេងជូងឡៃធូអំបបារោអងមុតគី players គលងគីបាត្រីមកនិកជុកបមន្តាហរិកានិកពួរបកយ៉ាកបមន្តាកតិកជុងមេស៊ីហានរណាក់លេងជូងឡាប៉នប៉ោយឡាកជុងជិងសោអំបហោជូទិបឆៃបកនិកជុកលនិកពួរលនិកយ៉ាកបមន្តាកតិកជុងមេស៊ីហរិកមិនស៊ីមកជូងប៉ាន់កែឆាបយូរ៉ាល់ដូណាមរណាដូគីពួរគីបមន្ជួណាក់លេងត្រីកឡាប៉នប៉ោបោជូឆាបយូរ៉ាល់ដូអំបានយ៉ាកបាយឆាយូមេស៊ីបលៃធូរូអំបកជាឆាជុងយូរ៉ាល់ដូលនិមេស៊ីកតិលកចុងកចុងជិងស្ងោហាក់បាត់ដនគីណងកឆានគីបៃឆាយូមេស៊ីបាត់ដនគីណងកឆានគីបៃឆារ៉ាល់ដូគំតានាកលេងកជូឡាប៉ាន់ប៉ោបោហោអាចវឡោដនកជូកជិងឯជីនីការូទីប្លេសរេកមែនស៊ីអឹមអ៊ុដនកជិងឯឆាយូរ៉ាល់ដូគំតាហឡរកនកជិងឯឆាចុងត្រេកយូរ៉ាល់ដូណាកលេងគីណងកឆានជូមេស៊ីគីឡាប៉ាន់ប៉ោកជិងពីតាហានរេណាកលេងគីណងកឆានជូរ៉ាល់ដូបាត់គីឡាប៉ាន់ប៉ោកជិងឯបាត់គុំជូរតាំងម៉ាស្លាច់កនកជិងក្រានជុងត្រេកណាកលេងគីណងកឆានជូរ៉ាល់ដូគីឡាប៉ាន់ប៉ោឆាកតកជិងឯជូត្រេកបាត់គុំជូរូកាជិងគីអូជុងគីវីសាគីសូសៀលមីឌៀអាប់គុំជូរកាជិងគីអូជុងគីហ្វលូវើសអាប់អ៊ីនស្តាក្រាមកាឡាណងឡងអារ្ឆាបានីកាបូជូឡងអំបាត់គុំបាជីហ៊ីរូបាហាឌិនបូណាល់ដូឡាលីពេនយ៉ាសោបកាលណាសាគីហ្វលូវើសជុងកាលណាសាអាប់អ៊ីនស្តាក្រាមគីឡាគីអូដាក់ខណៃពូ%គុំបូជូឡងហាកាបាណាកាប្រាសប៉ាគីឡានេប្រាឡាក់កាគីអូជារិឈ្មោះមីលានតាំខូលេជបូ